អ្នកដែលធ្វើសមាត្រាលើតាគៀនក្នុងការរកម៉ាស់មៀតប្រេងឆា ខ្ញុំបាទឈ្មោះពុទ្ធិសេនាបានអនុវត្ត បាទរួមទាំងមិត្តភ័ក្តិ3នាក់ទៀត OK តោះចាប់ដើម ជាជំហានដំបូងយើងបូមទឹកដាក់ក្នុងស្រា ហ្នឹងហើយបូមទឹកដាក់ក្នុងសារ៉ាងធ្វើពិសោធន៍អីគេនេះដូចយ៉ាងហ្នឹងហើយពិសោធន៍ ពិសោធន៍ទឹកជាមួយប្រេងឆា រោគអីចុះ រករោងប្រេងឆា រោគអីគេ ម៉ាស់មៀតប្រេងឆា រោគម៉ាស់មៀតប្រេងឆា OK បញ្ចូលទៅទឹកតាអលោះអលោះឲ្យទឹកចូលអស់មកឃើញទេតាពាត់វាក៏បានដែរពាត់វាមកពាត់ពាត់វាសមាជិក2នាក់ទៀតទៅជួយពាត់គ្នាមកយោពាត់ពាត់ពាត់យល់ពាត់អត់ផ្ទាត់វាមកអឺផ្ទាត់វាមកចាំយកលំហៅខុសបើអត់ធ្វើអត់កើតទេផ្ទាត់វាអញ្ចឹងមកឃើញស្មើគ្នាហ៎ឃើញស្មើគ្នាអត់សារធាតុរាវទាំងពីរស្មើអត់សារធាតុរាវទាំងពីរដាក់ឲ្យត្រង់ណាកូនអឺដាក់ឲ្យត្រង់ណា យើងឃើញថា ស្មើណា OK នេះសារធាតុរាវទឹកដាក់មុនគេ OK បន្ទាប់មកដាក់អីទៀត បន្ទាប់មកយើងដាក់ខ្លាញ់ បាទចង់ពិសោធន៍ប្រេងឆាដាក់ប្រេងឆា OK ខ្លាញ់ដាក់ខ្លាញ់បឺតមកដៃតែមួយបើតិចតិចមកកុំឲ្យនេះតែកឹបឈប់វាឈប់មកគឺកឹបហើយកូនអឺកឹបផ្ងាវាមកផ្ងាវាមកបឺតម្ដងទៀត តាំងនេះ ពេទ្យនេះវាចាក់មនុស្សសិតតែ2នាក់មែនណា OK ទៅ OK តាអាណែ បន្ទាប់មកយើងបញ្ចូលខ្លាញ់ទៅក្នុង បាទបញ្ចូលប្រេងឆាទៅក្នុងទុយោមែនណា OK បញ្ចូលប្រេងឆាដាក់តិចតិចចាប់វាឲ្យជាប់រុញវាផ្ញាច់ទៅអឺរុញវាផ្ញាច់មក ចូល បើរុញមិនផ្ញាច់វាធ្វើមិនវាចូលរុញមាត់វាឲ្យកឹបនឹងនេះទៅមកសកត់តិចតិចមកហើយបើខំក្តាប់ឲ្យនេះវាស្ពានគ្នាមិនទៅអូខេតាអឺជួយផ្ទាត់គ្នាមកអឺចូលហើយតាតាជោគជ័យម្ដងមើលប៉ុណ្ណេះតាអូខេតាអញ្ចឹងលើកលាក់លាក់មកមិនបាច់លាក់ខ្លាំងពេកទេខំខំវាចូលគ្នាតាផ្ទាត់វាមកនេះអឺផ្ទាត់គ្នាទៅហើយព្រោះយើងអត់ផ្ទាត់គ្នា បន្ទាប់មកយើងឃើញថាកម្ពស់របស់ខ្លាញ់ខ្ពស់ជាងទឹក បាទឲ្យទាញឲ្យត្រង់ទាញត្រង់មកអូខេកម្ពស់របស់ ខ្លាញ់ខ្ពស់ជាងទឹក ប្រេងឆាខ្ពស់ជាងទឹកមែនអត់តើវាស់អញ្ចឹងអាក្រុមវាស់គ្នាប្រប៉ានៅវាស់វាស់ចំពីគល់សូនណាកូនហើយចុចឲ្យជាប់កុំឲ្យរើកុំឲ្យសពាតតយោវាឡើងអានោះទៅនោះទៀតហើយដាក់តយោឲ្យដាក់តយោឲ្យត្រង់ឃើញមែនខាងប្រេងឆាឃើញមែន 39.5 បាទ39.5មើលខ្លួនឯងណាតា 39.5 39.5តើវាស់ទៀតវាស់ នេះគឺវានៅសល់យើងវាស់ខាងនេះបន្តិចសិន ពីណាចំណុចចំណុចភ្នែវាស់ពីណាទៅនោះវាស់ពីណាចំណុចភ្នែទៅនោះ ចំណុចនេះគឺវាស់វាស់នេះ ចុះវាស់ពីនឹងឯងគឺវាស់ស្អីគេវាស់ពីនឹងឯង វាស់មកវាទឹក ឥឡូវបើកភ្នែកទៅមើលរូបយ៉ងយើងវាស់ត្រឹមណាវាស់ត្រឹមណាអើ មិនថាវាស់នេះទៅខាងនេះ9សង់ទីម៉ែត្រហើយក ូនឯងវាស់ពីណាទៅនោះវាស់វាស់ពីណាទៅនោះ ណែពីត្រឹមនេះទៅ វាស់ពីត្រឹមណាទៅនោះវាស់ពីត្រឹមមើលដៃត្រង់មើលដៃត្រង់មើលដៃត្រង់មើលផ្ទៃញែកដាក់ចំសូនហ្នឹងនៅក្នុងផ្ទៃញែកហ្នឹងដាក់ចំសូនហ្នឹងនៅផ្ទៃញែក ចំ ចំហើយណោះចំហើយចុចឲ្យជាប់វាស់តទៅកុំចុចខ្លាំងពេកវាសពាតតយោវាទៅអីអូខេអូមានប្រេងឆានៅមួយខាងខ្នោះទៀត នេះគឺ35 35.5 អឺ35.5អូខេ35.5 តោះអ្នកចុចកាស៊ីអូត្រៀមសាកមើលមកកូនចុះតោះចាប់ផ្ដើមតាមរូបមន្តតែម្ដងណាកូនតាមរូបមន្តតែម្ដងទៅហ៎2តោះ34 35.5នេះប្រេងឆាតោះនាំឲ្យរ៉ូ2ដែលជារ៉ូរបស់ប្រេងឆារ៉ូ1ហាស់1លើហាស់2តោះដាក់លេខចូលរ៉ូ2ស្មើ1000គុណនឹងប៉ុន្មានគុណបាទតែ35.5លើ39.5តោះគុណចែកមកឃើញប៉ុន្មាន 898 898ចុចចិត្តអូខេអញ្ចឹងម៉ាស់មៀតប្រេងឆាក្រុមនេះឃើញបានក្រុមហ្នឹងឃើញទេ898.71តាតាអញ្ចឹងក្រុមនេះបានជោគជោគជ័យតាអបអរសាទរ តាអរគុណច្រើន។